ធ្លាប់តែទៅទិញសាច់គោអាំងចកាក់ឲ្យមានបាទនំប៉ាំងបើអាំងហ្នឹងបាទធ្លាប់តែញ៉ាំគេស្រាប់ស្រាប់តែឥឡូវមកធ្វើខ្លួនឯងហូបតែម្ដងបងប្អូនបាទគ្រាន់តែបើកបាល់វីដេអូឆាច់មកបាទឡើងឆ្ងយពេញបណ្ដាញសង្គម Facebook តែម្ដងបងប្អូនបាទធ្វើឲ្យបងប្អូនស្រក់ទឹកមាត់តាមបាទខ្ញុំបាទហើយបងប្អូនតោះឥឡូវយើងទៅធ្វើបាទសាច់គោអាំងចកាក់នឹងទាំងអោកគ្នាមោះបងប្អូន បាទមុននឹងធ្វើសូមបងប្អូនទាំងអស់គ្នាបាទសូមជួយចុច follow ចុច like ចុច share ទាំងអស់គ្នាបានច្រើនផងណាបងប្អូនបាទឥឡូវយើងមានបើហើយមានគល់ស្លឹកក្រីយើងហាន់ហើយហើយបាទយើងមានម្ដែងមិនតិចមកយើងធ្វើការបុកនៅគល់ស្លឹកក្រីហ្នឹងបងប្អូនបាទឲ្យក្មួយរបស់ខ្ញុំគាត់បុកមើលគាត់បកកែកខ្ជិលរត់គេចបាទព្រើឲ្យបុកឲ្យម៉ត់តែមិនម៉ត់ហ្នឹងអត់ឲ្យញ៉ាំទេ បាទឥឡូវកំពុងតែបកឲ្យបកប្រាសោចបដាឲ្យបាទនិយាយថាពីបើធ្វើអាសិចគូប្រហុកអីឯងហ្នឹងអូរុយមកដល់ខះបាទឥឡូវយើងដាក់ខ្ទឹមសចូលបងប្អូនលាយជាមួយនឹងស្លឹកក្រូចសោចបន្តិចផងបងប្អូនហើយមានរមៀតអីបន្តិចមកវាលឿងល្អបងប្អូនបាទនេះយើងបុកម៉ត់ទៅបងប្អូនយើងដាក់ចានសិចគូយើងហាន់ឲ្យស្ដើងស្ដើងមកហាន់សិចគូហ្នឹងបងប្អូនបាទហើយបន្តមកយើងដាក់រត់ដីដាក់ ស្កសប៊ីជេញបងប្អូនចូលភ្លក់មកបាទហើយយើងដាក់ម្ទេះអាម្ទេះម៉ត់យើងកិនហើយហ្នឹងបាទដាក់ទៅដើម្បីឲ្យវាមានរសជាតិហ៉ាល់បងប្អូនហើយបន្តមកយើងដាក់ប្រេងឆាពី3ស្លាបព្រាចូលដើម្បីឲ្យមានជាតិបាទរលោងបងប្អូនបាទឥឡូវយើងដាក់ហើយបន្តពីដាក់ហើយយើងធ្វើការដាក់បើមន្តិចផងបងប្អូនបាទដើម្បីឲ្យវាមានជាតិបាទ មានជាតិបើដកអាំងទៅឆ្ងុយតែម្ដងធ្វើឲ្យបាទសាច់គោរបស់យើងគឺស្រកខ្លាញ់តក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 ់បាទឡើយយើងធ្វើការលាយឲ្យលាយឲ្យសប់ឲ្យក្រហមនៅសាច់គោនឹងតែម្ដងណាបងប្អូនធ្លាប់តែទៅទិញគេស្រាប់បាទដល់ធ្វើខ្លួនឯងមានអីបានច្រើនណាស់បងប្អូនបាទពីមុនខ្ញុំទិញគេប្រហែលជា5 6000នឹងបានតែ5 6ចក្រអីទេ ហើយដល់យើងធ្វើខ្លួនឯងបាទបានសាច់ផងទាំងឆ្ងាញ់ផងបាទបានច្រើនចកទៀតដល់បងប្អូនបាទឥឡូវយើងធ្វើការដ ਾਊ តសាច់គោនៅចកចកអញ្ចឹងទៅបងប្អូនដ ਾਊ តឲ្យច្រើនបងប្អូនបាទសាច់គោនេះចង់រៀងក្រាស់បន្តិចផងបងប្អូនបាទបើល្អគឺហាន់ស្ដើងស្ដើងបងប្អូនបានច្រើនបាទឥឡូវយើងធ្វើការដ ਾਊ តនេះបាទឡាងកហមឆ្អិនឆៅតែម្ដងមើលទៅបងប្អូន បាទនេះយើងដ ਾਊ តហើយបងប្អូនបានចាប្រហែលជា20ចាក់អីដែរបងប្អូនបាទគឺមកខំពីខំបានច្រើនដែរបងប្អូនហើយបន្ទាប់មកយើងធ្វើការអាំងបាទនៅខ្ជុងរបស់យើងដែរបាទបកាត់ភ្លើងហើយឡើងក្តៅហ៊ុនៗហ្នឹងបាទដាក់មកលឺសូរតឈាវឈាវតែមកដូចហងស្រកខ្លាញ់ហ្នឹងបងប្អូនបាទនេះទំនើងបងប្អូនអើយនិយាយថាកោកោពស់បាត់ហើយបាទ ប៉ុទមໃຫយវីដេអូនឹងធ្វើហើយតែទឹមໃຫយដល់អញ្ចឹងកោពុះបាត់ហើយបងប្អូនហូយបាទឥឡូវយើងតម្រៀបអាំងអញ្ចឹងទៅបាទដាក់ឲ្យពេញនៅអាឆ្អើអាំងសាច់នឹងទៅបាទនេះទៅនឹងឡើងកំហោមឈិ່ນឆៅតែម្ដងបងប្អូនអើយនិយាយថាពីដាក់មួយម៉ាត់ពីរម៉ាត់ជាមួយអាជ្រូកតិចតិចយើង class A នោះអូមកអេមកបងប្អូនបាទ lang ឆ្ងាញ់ជាប់មាត់តែម្ដងបងប្អូនអត់មានខ្លាញ់អត់មានអីបងប្អូនបើគេលក់គេដាក់ខ្លាញ់ដាក់អីហ៎បងប្អូនបាទនេះទំនឹងដល់កហើយបងប្អូនអើយណ៎មើលស្រកខ្លាញ់អូស្រកខ្លាញ់ទៅឡើងលើកឈាវឈាវបាទហើយលើវីដេអូយើងកំពុងតែអាំងឲ្យចិត្តឆ្អិនណាបងប្អូនចាំមើលដល់ឆ្អិនគឺអូបងប្អូនវាយជាទៅដល់ទៀះធ្វើញ៉ាំដែរបងប្អូនទ្រាំអត់បានដល់អញ្ចឹងធ្វើញ៉ាំដែរបាទ បងប្អូននេះផ្ទះធ្វើញ៉ាំទៅបងប្អូនបាទមិនបាច់ទិញគេនាំតែបាទបានតែញ៉ាំគេបានតែតិចទៅធ្វើញ៉ាំខ្លួនឯងបានច្រើនណាបងប្អូនបាទឥឡូវយើងព្រែចុះព្រែឡើងជិតស្អិនណាបងប្អូនអូយនិយាយថាមានតែតិចតិចមួយកំប៉ុងអូញាក់សាច់តែម្ដងណាបងប្អូនបាទឥឡូវវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងណាបងប្អូនបាទសូមគោរពលាបងប្អូនដែល觀ត្រវីដេអូរបស់ខ្ញុំបាទពីមុនមកបងប្អូន បាទហើយនឹងសូមជួយគាំទ្រជាបន្តទៀតផងដល់បងប្អូនបាទអញ្ចឹងអរគុណច្រើនជម្រាបលាបាយបាយបាទជួបគ្នានៅវីដេអូថ្មីក្រោយទៀតបាទសូមអរគុណ